្នុងគណៈអាភិបនៅបជាដកមួយឈ្មោះថាវត្តកៈជាដកប្រពចំពោះព្រះសម្មាសម្ពុទ្ធកាលនៅជាព្រមពុរិស័ទព្រះអង្គការជាសត្វគ្រួចក្នុងការនោះគឺព្រះព្រមពុរិស័ទនឹងបានប្រសូតចាក់ពីផ្ទៃឧត្តរព្រះមេដាមកជាកូនគ្រួចតូចនៅឡើយពុំតាន់រឹងដៃរឹងជើងទេញាតិញោមប្រហែលជាស្គាល់ហើយសត្វគ្រួចនឹងឯងគឺចូលចិត្តរស់នៅតាមស្មៅតាមដប់ឯនោះត្បល់ក្នុងព្រៃលឿនណាអាការនោះឯងគឺព្រះបរមពុរិស័ទរស់ដោយសារមេដាបេដាចិញ្ចឹមទៅរកចំណីហើទៅរកចំណីចឹងមកហើបានចឹងនាំចំណីហ្នឹងយកមកបច្ចុកព្រះបរមពុរិស័ទដែលជាកូននឹងឯងពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃតែងតែប្រព្រឹត្តធ្វើបែបនេះជារឿងប្រក្រតីប៉ុន្តែនៅវេលាថ្ងៃមួយគឺភ្លើងឆេះព្រៃមកពេលដែលភ្លើងរៀលឆេះព្រៃមកភ្លើងខ្លាំងណាស់ពពកសัตว์ព្រៃពពកអីទាំងឡាយនឹងឯងគឺនាំគ្នាហើទៅរកទីដតៃអស់ភ័យសំលេងដែលឆេះព្រៃនឹងលន់លន់ឮខ្លាំងក៏ក្រឹកក៏ក្រែងចឹងទៅផ្ទុះដើមឈើខ្លះអីខ្លះចឹងទៅភេះផោះភេះផោះចឹងទៅសត្វទាំងឡាយនោះឆ្លន់ណាទាំងសត្វស្លាបទាំងអីនឹងនាំគ្នាហើទៅកាន់ទីដតៃអស់ចឹងទៅណាព្រោះភ័យខ្លាចមរណៈមកដល់សក្តិស្លាប់នឹងមកដល់សម្បីមេដាបេដារបស់ព្រះបរមពុរិស័ទហ្នឹងក៏ដូចគ្នាក្នុងការនោះនៅពេលដែលភ្លើងឆេះគៀកមកដល់ខ្លាំងនឹងឯងក៏បានហើកិច្ចខ្លួនទៅបាត់ព្រោះថាបើនៅត្រូវស្លាប់ទាំងកូនទាំងអីអញ្ចឹងសុខចិត្តឲ្យរស់នៅខ្លួនឯងបានរស់ទៅកូនអាចកើតអីទៀតអញ្ចឹងបានចឹងទៅទុកព្រះបរមពុរិស័ទចោលក្នុងការនោះពពួកសត្វទាំងឡាយរត់ចោលអស់នៅសល់តែព្រះបរមពុរិស័ទតែឯងព្រះបរមពុរិស័ទពិចារណាមើលទៅថាបើបន្តិចទៀតអាត្មាអាចនឹងត្រូវស្លាប់ហើយមិនឲ្យធ្វើបែបម៉េចទេពិចារណាទៅរកអីការពារបើអត់មាននឹកឃើញអំពីគុណរបស់ព្រះពុទ្ធទាំងឡាយគ្រប់ព្រះអង្គដែលព្រះអង្គបានបំពេញនូវគុណបារមីមកហ្នឹងឯងគឺព្រះអង្គដើម្បីជួយសាច់លោកដែលបំពេញបារមីសពគ្រប់បែបយ៉ាងហ្នឹងគឺមានមេត្តាចំពោះសត្វលោកដើម្បីជួយសត្វលោកហើយព្រះបរមពុរិស័ទនឹករលឹកដល់ពាក្យសច្ចវិចារសច្ចវិចារដែលព្រះអង្គធ្លាប់បំពេញតាំងពីជាតិមុនមកដែលខំប្រឹងបំពេញបារមីសពគ្រប់បែបយ៉ាងហ្នឹងឯងអាត្មាអញបានធ្វើហើយបានបំពេញហើយអញ្ចឹងដោយកិរិយារលឹកគុណនៅព្រះពុទ្ធគុណព្រះអង្គដោយកិរិយានៅមានសច្ចវិចារនិយាយពាក្យពិតដែលបានបំពេញមកហើយសពគ្រប់បែបយ៉ាងហ្នឹងឯងក៏សូមឲ្យភ្លើងព្រៃនឹងឯងរលត់ឬក៏ឆេះថយក្រោយវិញទៅព្រះបរមពុរិស័ទលោកត្រង់អតិថិដ្ឋានអញ្ចឹងតែម្ដងដល់ពេលព្រះបរមពុរិស័ទលោកអតិថិដ្ឋានលោកអីហើយចឹងទៅភ្លើងព្រៃនឹងឆ្លាប់តែឆេះមកដល់ពីព្រះបរមពុរិស័ទ16កិរិយស័កនឹងអត់មកដល់ទេភ្លើងព្រៃនឹងបែរជាបោកទៅក្រោយទៅឆេះទីដតីវិញមិនឆេះនៅជាមួយព្រះបរមពុរិស័ទអីចឹងទៀតទេគឺมันអាចឆេះមកចិត្តទាំងគឺបោកឆេះទៅក្រោយហាក់ដូចជាមានអ្នកដតីគេយកទឹកមកពំលត់ហាក់ដូចជាអ្នកដតីគេយករបស់អ្វីមួយមកជួយពន្លត់នៅទីនឹងអញ្ចឹងគឺมันឲ្យភ្លើងព្រៃនឹងឆេះមកដល់ទេនឹងគឺឲ្យអានុភាពនៃព្រះបរមពុរិស័ទដែលលោកត្រង់អតិថានអំពីរលឹកគុណព្រះពុទ្ធគ្រប់ព្រះអង្គផងអំពីពាក្យសច្ចវិចារដែលព្រះអង្គធ្លាប់បំពេញបារមីពីមុនផងនឹងភ្លើងព្រៃនឹងរៀលតែឆេះទីដតីចឹងទៅអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកត្រង់លើកឡើងអំពីទីនឹងកន្លែងនឹងខ្លាចជាបដិហារយៈគឺអត់មានភ្លើងព្រៃណាឆេះទៅក្នុងមួយកັບផែនដីនៅកន្លែងណែព្រះបរមពុរិស័ទអតិថិដ្ឋាននឹងឯងគឺភ្លើងព្រៃដែលឆេះ
ទៅក្រោយក្រោយទៀតអត់មានឆេះចូលទៅដល់ទីហ្នឹងទេណារយៈពេលទំហំដែលកន្លែងព្រះបរមពុរិស័ទអតិថាននឹងឯងគឺលោកទ្រង់ពន្យល់ថាអស់ឋិតនៅអស់មួយកាប់ផែនដីហ្នឹងអត់មានភ្លើងព្រៃណាឆេះទៅដល់ទេនៅក្នុងបជាដាក់ហ្នឹងឯងគឺចង់ពន្យល់ចង់អប់រំអំពីការបំពេញនៅពាក្យសច្ចៈបារមីសច្ចៈរបស់ព្រះបរមពុរិស័ទហ្នឹងដែលព្រះអង្គទ្រង់រលឹកនឹកឃើញអំពីសច្ចៈវាចាហ្នឹងឯងគឺអត់មានទីពឹងអ្វីដតៃផ្សេងផ្សេងទេសំបីពពួកញាតសំបីមេត្តាបិតារបស់ខ្លួនហ្នឹងឯងក៏ត្រូវរត់ចោលក៏ត្រូវហាយចោលអញ្ចឹងតែព្រះបរមពុរិស័ទព្រះអង្គនឹកឃើញនៅពាក្យសច្ចៈវាចាហ្នឹងដែលខ្លួនបានបំពេញហើយបានធ្វើហើយនឹករលឹកដល់គុណប្រពុតអញ្ចឹងទៅធ្វើឲ្យខ្លួនរួចផុតអំពីទុក្ខភ័យហ្នឹងទៅអញ្ចឹងការរស់នៅក្នុងទីកន្លែងណាកន្លែងណាមួយហ្នឹងគឺសច្ចៈណាឯងគឺសំខាន់ណាស់សម្រាប់មនុស្សយើងដើម្បីឲ្យគេជឿជាក់លើយើងដើម្បីឲ្យគេមានសេចក្តីទុកចិត្តលើយើងតើយើងនិយាយពាក្យសច្ចៈពាក្យទៀងត្រង់ហ្នឹងកាលណាបើសិនជាមានពាក្យសច្ចៈពាក្យទៀងត្រង់ហើយសូម្បីតែយើងទៅសែបគប់គេទៅរកស៊ីចំនួនជួនដោជាមួយអ្នកដតេចិត្តខាងហ្នឹងក៏គេស្រឡាញ់គេគឺចូលចិត្តដែរព្រោះថាយើងជាមនុស្សដែរទៀងត្រង់មិននិយាយពាក្យកុហកមិននិយាយពាក្យមុសាអញ្ចឹងគឺសច្ចៈនឹងឯងធ្វើឲ្យជាទីស្រឡាញ់សម្រាប់មនុស្សសម្រាប់សត្វសម្រាប់អ្នកដតេដែលនោះអ្នកជុំវិញខ្លួនយើងនឹងឯងគេពេញចិត្តគេរីករាយចំពោះពាក្យសច្ចៈនឹងហ្នឹងទៅសរុបបជាដកហ្នឹងមកវិញក្នុងការនោះគឺមេត្តាបិតារបស់សត្វគ្រួចហ្នឹងឯងបានមកជាមេត្តាបិតារបស់ព្រះសម្មាសម្ពុទ្ធក្នុងជាតិបច្ចុប្បន្ននឹងឯងហើយចំណែកសត្វគ្រួចក្នុងការនោះឯងបានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនឹងឯងសូមអនុមោទនា